អ្នកគមត្រូលហួចចិត្តនិងគ្រូថ្មីមេនយូដែលសរសើរថាម៉ាក្វាយអ៊ើរជាកីឡាករល្អអ្នកຈັດការទឹតទៅថ្មីអេរីតថេនហាកបាននិយាយសរសើរប្រធានក្រុមរបស់ក្រុម Manchester United គឺកីឡាករ Harry <Ngly> Maguire ធ្វើឲ្យអ្នកគមត្រូលរបស់ក្លឹបជាច្រើនហួចចិត្តនិងចត់ជាសំណួរអតីតអ្នកຈັດការទឹតទៅរបស់ក្រុម Ajax Amsterdam ដែលនៅស្នងដំណើររបស់លោក Ronny Nick នៅក្នុងទឹកដី Old Trafford ក្នុងរដូវកាលថ្មីបានបដិកិច្ចសម្ភារជាលើកដំឡើងឲ្យជាពិសេសបានលើកយកឈ្មោះរបស់ Harry Maguire មកនិយាយសាសួរអំពី Maguire នឹងបន្តជាប្រធានក្រុមទៀតឬយ៉ាងណាលោកអេរីតថេនហាកបានឆ្លើយ ថារដូវកាលក្រោយគឺជារដូវកាលខកគ្នាគ្រូបង្កើសញ្ជាតិហូឡង់បានបន្ថែមទៀតថាខ្សែការពារសញ្ជាតិអង់គ្លេសរូបនេះគឺបំពេញភារកិច្ចបានច្រើនឡើយនឹងជាកីឡាករឡូអមនេះសម្រាប់បានច្រើនជាមួយនឹងការរួមចំណាយនៅក្នុងក្រុម Manchester United លោកកម្ពុងតឹងតឹងរងចាំនៅក្នុងការធ្វើកੈਂជាមួយគេការនិយាយបែបនេះបានធ្វើឲ្យអ្នកគ្រប់ត្រួតជាច្រើនកើតជាចងល់ដោយសារតែរដូវកាលមុន Mark Quaire បានបង្ហាញក្រុមលេងមិនល្អតតទៅសល់គណៈដែលខ្លួនគឺជាប្រធានក្រុមបន្ទាប់ពីលោក Eric Ten Hag សរសើរលោក Harry Maguire មានអ្នកគ្រប់ត្រួតម្នាក់ក៏បានបញ្ចេញមតិនៅ បំពេញភារកិច្ចបានល្អកីឡាករល្អ마콰이어តើថេនហាកស្រវឹងទៅដឹងអមនិតទៀតក៏បាននិយាយថាថេនហាកចាចេញទៅហារី마콰이어គឺជាខ្សែការពារដែលថ្លៃជាងគេបំផុតនៅលើโลกដែលក្រុម Manchester United ទិញពីក្រុម Leicester City នៅក្នុងដម្លៃខ្លួនរហូតដល់ទៅ80លានបោនកាលពីឆ្នាំ2019ប៉ុន្តែរដូវកាលមុនតម្រង់លេងរបស់គេហាក់បីដូចជាមិនសមនឹងដម្លៃខ្លួនតល់តែសោះដោយសារតែគេតែងតែ plots រឿយៗលើទីលានធ្វើឲ្យអ្នកគណត្រូលហួចចិត្តជាខ្លាំង PSG បានកក់លោក Pep Guardiola ទុកហើយយោងតាមប្រភពសារព័ត៌មានពីប្រទេសបារាំងលោក Eric Kantara បារីកំពុងតែពិចារណាឲ្យលោក Pochettino នៅដឹកនាំមួយរដូវកាលទៀតហើយបន្តមកពួកគេនឹងដូចជាគ្រូបង្វឹកលោក Pep Guardiola មកដឹកនាំនៅពេលដែលក ontrat របស់លោកជាមួយនឹងក្រុម Manchester City ផុតកំណត់នេះឆ្នាំ2023ការឲ្យលោក Pochettino នៅដឹកនាំបន្តនៅក្រុមបារីគឺអាចជួយឲ្យក្រុមបារីសន្សំការចំណាយបានចំនួន15លានអឺរ៉ូអ្នកចាត់ការទិញទិញសម្ជីអាសង្ទីនរូបនេះមានទំនេកតំណងល្អជាមួយនឹងកីឡាករឆ្នើម Kylian Mbappé ដែលเติบតើបន្តក ត្រូវថ្មីជាមួយនឹងក្លឹបទៅបៃជាយ៉ាងណាក៏ដោយនៅពេលដែលមានការផ្លាស់ប្ដូរមួយចំនួននៅក្រុម PSG នៅក្នុងរដូវក្ដៅខាងមុខនេះលោក루이스កាំប៉ូសឬបានកេរីកថាអាចនឹងមកជំនួសតํานាញ់លោកលីអូណាល់ដូនៅក្នុងតํานាញ់ជានាយកផ្នែកបច្ចេកទេសនឹងមានកម្រោងផ្លាស់ប្ដូរគ្រូបង្វឹកផងដែរប្រសិនបើលោក푸치ទីណូចាចេញនៅក្នុងរដូវក្ដៅនេះប្រធានក្លឹបលោកអលគីឡៃវីអាចនឹងនាំយកអតីតកីឡាកររបស់ក្រុម PSG គឺ Tigo Mata មកដឹកនាំអតីតខ្សែបំរើរូបនេះធ្លាប់កាន់កាប់តួនាទីជាគ្រូបង្គោលអាយុ 18 2019ហើយរដូវកាលនេះលោកបានជួយសពីសាផតពីកាធ្លែកចេញនៅក្នុងក្របខ័ណ្ឌស៊េរី A BBC News チェンムックសម្ទុះនឹងបកស្រាយជាមួយនឹងក្រុមแมนเชสเตอร์យូណាយតេតសារព័ត៌មាន BBC បានチェンムックមកសម្អភ័យទុចចំពោះសារព័ត៌មានដែលបានបញ្ហានៅពេលកំពុងផ្សាយព័ត៌មានថាแมนเชสเตอร์យូណាយតេតគឺជាសម្រាមអសរបានលូតឡើងដែលត្រូវបានចាត់ទុកថាគឺជាបញ្ហាខុសបច្ចេកទេសនេះត្រូវបានបញ្ហានៅក្នុងប្រអប់មេតិការខាងក្រមអេក្រង់អំឡុងការប្រកួតថ្ងៃនេះការពីថ្ងៃអังกฤษក៏ឡងទៅហើយក្រៃមកពិធីការនេះអាណីតាម៉ាកវេកក៏បានチェンムックសម្ទុះទៅកាន់អ្នកគ្រប់គ្រងបៃសាយក្រមចំពោះកំហុសដែលបានកើតឡើងមួយនេះអ្នកស្រីបានបញ្យល់មូលហេតុនៅពីក្រោយ ក្នុងរឿងនេះគឺថាមានបកគលិកក្រុមការងារបានរៀនប្រើប្រាស់នឹងដាក់អសញ្ញនៅលើប្រអប់មេតិកា klei klei ឬ sticker ដូច្នេះពួកគេក៏បានសរសេរនៅពីអវ័យដែលពួកគេនៅឃើញតែប៉ុណ្ណោះទើបមានប្រអប់ Manchester United គឺជាសម្រាមត្រូវបានបងហាញនៅលើអេក្រង់បែបនេះ Haaland នឹងជួបបញ្ហាជាមួយនឹងក្រុម Manchester City តបតើមិនទាន់បង្រាញ់ខ្លួនឲ្យក្រុម મે ็คឃី উ Manchester City ក៏ប៉ុន្តែជើងចាស់លោក Rio Ferdinand បានមើលឃើញមុនហើយថាកីឡាករសញ្ជាតិអូឡេវេវ៉េកមេញឲលៀង Haaland នឹងប្រកួតជាជួបបញ្ហាប្រសិនបែបផ្លាស់ប្ដូរនឹងចំណុចមួយចំនួនហើយវាក៏ជាចំណុចទូទៅដែលកីឡាករផ្លាស់មកកាន់ក្លឹបទឹកដីអ៊ីតាលីទាំងអស់ត្រូវតែជួបនោះគឺរដូវកាលដំងងវាទៀងទាពេលវេលានៅក្នុងការសម្រប់ខ្លួនមិនអាចសម្រប់រកជោគជ័យបានភ្លាមៗនោះទេករណីដូចជា Scalonselo ប៉ណန်ដូស៊ីលវាហើយសម្ប័យតែជេគ្រលីសនេះជាដើមបើមិនអត់ធ្មត់ខ្ពួរ លៀបបងភៀបអាត្មានិយមនោះគឺมันអាចជោគជ័យឡើយក្រុមការដឹកនាំរបស់លោក Pep Guardiola ហ្វូណេណានបាននិយាយថាវាត្រូវការពេលវេលាហើយបើハឡានអត់ធ្មត់អត់បាននោះទេនោះគឺដឹងតែมันជោគជ័យព្រោះអី Manchester City ពេលកីឡាករថ้มថំចូលមកគឺសត្វតែត្រូវការពេលវេលាទាំងអោះអ្នកมันអាចជោគជ័យភ្លាមៗបានហើយមួយផ្សេងទៀតអតិចារឹកគឺជារឿងដ៏ចាំបាច់ត្រូវតែលៀបបងចលការទូនតែនឹងភៀបអាត្មានិយមទាំងអោះតើបទទួលបានលទ្ធផលល្អគួររំលឹកផងថាកីឡាករសញ្ជាតិអង់វេសបានប្រំព្រៀងចូលហាត់តលេខានលើកងត្រាដល់ចុងខែ មិធនា2024ប្រកួតដំបងរបស់ KAA ជាជំនួបមិត្តភាពទលឹងជាមួយនឹងក្រុមបាជុនម៉ាណិចនេះថ្ងៃទី23ខែកក្កដាមុនបើការប្រកួតដណ្ដើមពានរង្វាន់ FA Community Shield ទល់ជាមួយនឹងក្រុម Liverpool ដែលជាម្ចាស់ជើងឯក FA Cup នៅក្នុងថ្ងៃទី21ខែកក្កដា Real Madrid និងឲ <-pots come> <google> ្យ Liverpool ស្គាល anyway, ់ ruciet លេង comeback នេះចាត់ការទືទៅក ेलो អេនសេលទីបាញ់និយាយថាលោកមិនចង់លេងដេញតាមពីក្រោយឬ comeback នៅក្នុងការប្រកួតតទល់ជាមួយនឹង Liverpool ឲ្យបន្ទាប់ពីក្រុមរបស់លោកជួចចតរឿងនេះចំនួន3ដងរួចទៅហើយ Real Madrid នឹងលេងជាមួយនឹង Liverpool នៅក្នុងវគ្គផ្តាច់ប្រាក់ Champions League នារាត្រីថ្ងៃសៅចូលថ្ងៃអាទិត្យនៅក្នុងចុងសប្តាហ៍នេះការប្រកួតរវាងក្រុមទាំងពីរនឹងរៀបចំនៅក្នុងកីឡដ្ឋាន Stade de France នៅក្នុងទីក្រុង Paris នៃប្រទេសបារាំង Real Madrid តម្រង់តែបានឡើងមកកាន់វគ្គផ្តាច់ប្រាក់នៅក្នុងរដូវកាលនេះពួកគេបានជួប ព្រឿងការលេងដេញតាមក៏បាល់ប្រគួតប្រជែងជាច្រើនលើកច្រើនសារនៅក្នុងនោះជំទី16ពួកគេបានលេងខាំប៊ែគយកឈ្នះទៅលើក្រុម PSG សរុបទាំងពីរជើង3ទល់នឹង2ហើយវគ្គ8ក្រុមចុងក្រោយឈ្នះ Chelsea 5ទល់នឹង4និងវគ្គ4ក្រុមចុងក្រោយឈ្នះ Manchester City 5ទល់នឹង6ដោយសារតែរឿងដ៏រន្ធត់បែបនេះច្រើនលើកច្រើនសារពេកធ្វើឲ្យលូកូឡូអេនសេឡទីសាន់យ៉ាលេងចង់ជួបរឿងបែបនេះតទៅទៀតហើយនិយាយនៅក្នុងទីលានហ្វឹកហាត់អ្នកចាត់ការទូទៅសញ្ជាតិអ៊ីតាលីបានលើកឡើងថាទេពួកយើង ខំថាវានឹងធ្លាក់ទៅលីវើពូលម្ដងដែលត្រូវព្យាយាមឡើងដេញតាមពីក្រោយអេសលទីបានបញ្ជាក់ទៀតថាចំពោះជំដែលធ្វើឲ្យលោកពិបាកបំផុតពលគឺប៉ះជាមួយនឹងក្រុមតៅឃីវឆែលស៊ី អូប៉ាសុនការស្បែកជើងមាសទៅដល់ប្រទេសកម្ពុជាហើយខ្សែប្រយុទ្ធស៊ុនហុងមេងបានទៅដល់ប្រទេសកូរ៉េខាងត្បូងហើយដើម្បីត្រៀមចូលរួមជាមួយនឹងក្រុមចម្រើសជាតិប្រគួតនៅពេលខੰងមុខនេះស៊ុនទៅស្រុកលើកនេះដែរក៏បាននាំចូលជាមួយនឹងស្បែកជើងមាសរបស់គេដែលបានឈ្នះនៅលីកកម្ពុជារបស់អង់គ្លេសអ៊ីង្លីសព្រីមលីកទៅជាមួយដែរខណៈដែលអ្នកគមត្រូលវិញក៏បានតែជួយចាំទទួលជាច្រើនខ្សែប្រយុទ្ធស្ពើខាងលើនេះបានខ្ល้ายជាហេរ៉ូម្នាក់នៅក្នុងប្រទេសកូរ៉េខាងត្បូងហើយនៅក្នុងវិស័យបាល់ទាត់ជាតិរបស់គេអ្នក រូបគេក៏បានជួយច្រើនផងដែរការបានស្បែកជើងមាសនៅក្នុងក្របខ័ណ្ឌព្រឹត្តិការណ៍នេះគឺរូបគេរកបាន23គ្រាប់ស្មើនឹងគ្រាប់បាល់របស់មហាម៉េតសាឡានេះគឺជាក្តីស្រមៃរបស់ស៊ុនហើយនៅក្នុងការឈ្នះពានស្បែកជើងមាសនេះផងដែរ មូលហេតុដែល Henderson មិនជាប់ចម្រើសជាតិអង់គ្លេសក្រុមចម្រើសជាតិអង់គ្លេសនឹងត្រូវចូលរួមការប្រកួតវាជំរុះនៅក្នុងពូលនៃពានរង្វាន់ UEFA Nations League ចំនួន4ក្រុមនៅក្នុងខែមិថុនាខាងមុខនេះហើយអ្នកចាត់ការទូទៅលោក Gareth Southgate ក៏បានប្រកាសនៅបញ្ជីឈ្មោះកីឡាករមកឲ្យផងដែរបញ្ជាក់ផងដែរថាពួកគេត្រូវប៉ះជាមួយនឹងក្រុម Hungary, Alemanha, Italy នឹង Hungary នៅក្នុងជើងទី2ជាងក៏ចាប់អារម្មណ៍ថាលោក Gareth Southgate ពុំបានកោះហៅកីឡាករតារាឆ្នើម Jude Henderson នៅតំបន់បំរើនោះទេផ្ទុយទៅវិញបែចាមានតែកីឡាករ Jude Bellingham, Khono Kalakher, Matsen Mond Calvin Phillips, Declan Rice និង James Ward-Prowse ជាដើម. Head coach គ្រូ Thom មិនក៏ហៅគឺមិនមានមកពីគេធ្លាក់តម្រង់លែងឲ្យវិញនោះទេតែដោយសារតែឃើញភាពនឿយហត់ជាមួយនឹងក្រុម Liverpool ខាងពេកគ្រូបងវឹកវ័យ51ឆ្នាំបានរៀបរាប់ថាខ្ញុំអត់ដឹងឲ្យវិញច្រើននោះទេអំពី Henderson គ្រាន់តែថាគេមានអាយុ32ឆ្នាំគេលេងបានគ្រប់ការប្រកួតឲ្យក្រុម Liverpool នៅក្នុងរដូវកាលនេះខណៈដែល Trent Alexander-Arnold គេក៏នឹងមកចូលរួមជាមួយនឹងពួកយើងធៀបរវាង Henderson លេងបានចំនួន56ប្រកួតឲ្យក្រុមហងក្រហម Liverpool ឯអាណលលេងបានត្រឹមតែ សេស6ប្រកួតតែបំណងយ៉ាងណាពួកគេត្រូវគិតគូរការប្រកួតដ៏សំខាន់ខាងមុខនេះសិនប៉ះជាមួយក្រុមរ িয়াল ម៉ា дри តនៅក្នុងវគ្គប្រដាល់នៃក្របខ័ណ្ឌឆ ampions league បាយុនមនីជប្រារិយ៍រៀងលេវ៉ាន់ដេសគីតតទៅទៀតហើយរូបឺតលេវ៉ាន់ដេសគីកាន់តែខិតខំគៀននៅក្នុងការចាចាច ỉnh ពីក្រុមបាយុនមនីជបើទោះបីជាសល់កង់ត្រូវរយៈពេល1ខែទៀតក៏ដោយខ្សែប្រយុទ្ធជម្រើសជាតិប៉ូឡូញរូបនេះមិនចង់បន្តលែងឲ្យក្រុមអាល្លឺម៉ង់តតទៅទៀតឡើយគឺប៉ុន្តែការផ្ទេរបស់គេត្រូវបានរារាំងកន្លងមកបាសេឡូណាបានធ្វើការដាក់សំណើផ្ទេនេះបីជុងទៅតាមប្រភពពីសារព័ត៌មាន Sky Sports ដែរដល់តម្លៃផ្ទេត្រឹមតែ32លានអឺរ៉ូនឹង5លានអឺរ៉ូផ្សេងទៀតលើ ភបិសាព័ត៌មានខាងលើបានបញ្ជាក់ថាបយជនម៉ាណេត្រូវការរកកីឡាករដែលអាចបំពេញដំណែងរបស់លេវ៉ាន់ដេសគីឲ្យបានសិនសម្រាប់ករណីនេះមានកីឡាករពីររូបដែលត្រូវបានដាក់លើតុកចតាម្នាក់នៅក្នុងចំណោមនោះគឺសានឌីអូម៉ាណេរបស់ក្រុមហងក្រហមលីវើពូលហើយម្នាក់ទៀតគឺកីឡាករសាសាខាលេសិករបស់ក្រុមស្ទូហ្គាតក៏ប៉ុន្តែវាហាក់បីដូចជាមានការពិបាកនៅក្នុងការឈានដល់ការប្រមូលផ្តុំជាមួយនឹងកីឡាករទាំងពីររូបនេះខាងណោះខណៈដែលលេវ៉ាន់ដេសគីបានអះអាងថាកីចង់ចាចចេញពីក្លឹបហើយកីឡាករសំខាន់ៗនៅក្នុងក្រុមដូចជាម៉ាញូអែលនូអ៊ែបានទទូចឲ្យក្លឹបនឹងកីឡាករអង្គ លិទ្ធិកចាចចាស់ដើម្បីឈានដល់ការព្រំព្រៀងមួយដែលល្អបំផុតសម្រាប់ភៀកទីទាំងសង្ខារ Chelsea បន្ថែមតម្លៃខ្លួន Mason Mount គុននឹង2បន្តពីក្លឹបផ្សេងតាមចរចាទៀតទៅ Chelsea កំពុងរៀបចំឯកសារចងផ្ដល់ក ontract ថ្មីជាមួយនឹងប្រាក់ឈ្នួលដល់ខ្ពស់គុននឹង2សម្រាប់ខ្សែបម្រើដែលកំពុងស្ថិតក្រោមក្រសែភ្នែកចង់បានពីសំណាក់ក្លឹប Liverpool និង Manchester City នេះគឺ Mason Mount ដែលសពលភាពក ontract បច្ចុប្បន្នរបស់គេត្រូវផុតកំណត់នេះចុងខែមិថុនា2024ហើយលើថាអាចរកប្រាក់បានរហូតដល់ទៅ80ពាន់ផោនក្នុងមួយសប្តាហ៍តែប៉ុណ្ណោះទាំងເຕមនឹងការមកដល់របស់ម្ចាស់ក្លឹបថ្មីលោក Todd Boehly ក្លឹបនឹងប្រញាប់រៀបចំឯកសារតក ontract ថ្មីដល់ Mason សំនាន់ផងដែរដើម្បីបញ្ជាការចង់បានរបស់ក្លឹបដតេតាមសាព័ត៌មានបានចប់ផ្សាយថាឆែលស៊ីនឹងផ្ដលឲ្យនៅថ្លៃពលកម្មគុណដល់ពីឬស្មើនឹង160,000បុននៅក្នុងមួយសប្ដាតឲ្យកីឡាករសញ្ជាតិអង់គ្លេសរូបនេះប្រសិនបើគេយល់ព្រមបន្ថែមសុពលភាពក ontractal ដល់ ការកំណត់ដាំមួយដែលយុជាងឆ្នាំ2024នៅក្នុងរដូវកាល2021-2022សម្រាប់គ្លាកកលលេងដំណើរផ្សេងបម្រើរូបនេះកោសកម្មបង្ហាញខ្លួនក្រុមការដឹកនាំរបស់លោក Thomas Tuchel ពលគឺបង្ហាញខ្លួនរថដៅទៅ53ប្រកួតរកបាន13គ្រាប់អាស៊ី16លឺផងដែរ